Doll. សូមគោរពជម្រាបសួរប្រិយមិត្ត ចា៎ហើយក៏សូមជម្រាបជូនផងដែរសម្រាប់អតិថិជនដែលនាំសំណើនេះពីជំនួយឆ្នាំ5សំណាន បើសិនជាត្រូវទាំង 5លេខខាងចុងគឺលោកអ្នកឈ្នះទឹកប្រាក់ 30,000 រៀល ចាំសូមគ្រប់ជើងបាទបងប្រុសអាចជួយបាទជីមកខាងកណ្ដាលបងណាបាទចា៎ហើយមកពីខាងណាមួយដែរបាទឈ្មោះហតថោមីចត្រាបាទមកពីខាងណាបាទមកពីខាងព្រៃវែងបាទបច្ចុប្បន្នស្នាក់នៅក្នុងពេជ្របាទបងស្រួយហតថោមីចត្រាបាទបាទឈ្មោះដូចទូហួរហ្មងប្រុសបាទចា៎ ចា៎អូតែល្មមអ៊ំទុកចាអ៊ំទុកឆាប់ឆាប់នេះបាទអ៊ំទុកដកតែពលាទុកចាទុកពួនលៀនចាអរគុណបងប្រុសសំចេញមកខាងក្រោយរៀងរៀងចាបាទបន្តដកចាបន្តពីបងឈ្នះហើយផ្ដោសំណាងជូនតឡប់តែទៅជន់បន្តទៀតចាបាទនេះគឺជាបាទប្រអប់ទី 31 ចា៎ចូលចាក់ស្នោលហើយថ្ងៃនេះចាក់ពេញសុខសុខជោគជ័យបាទព្រៃប៉ុនទេកញ្ញាជាទីគោរពសូមបញ្ជាក់ថារង្វាន់ជាផលរបស់យើងរៀនត្រីនេះច្រើនមែនទេបាទរហូតដល់ แล้วโตที่ 2จิบันตอโลโตที่ 2บาดเลเล่ยาจังคอยนะบาดเลเล่ 9 บาดเลขหอกซุยบาดจ้ะโลโตที่ 3 โลโตที่ 3บาดยังเป็นจิตรึไงโลโตที่ 3บาดเลเล่เลขบ่ 22 บาดเลข 2 บาดโลโตที่ 4 จังอันนี้ดอกต้องเคยกระหมนให้ฉนับนี่ខ្ញុំบาดខ្ញុំបាទច្រើន បាទលើលេខ38បាទសង្ស័យកោខ្ញុំចែកជាមួយខ្ញុំចាស់ស្អីមានទេចាទី5ចាអត់មានផ្ទៀងហើយបណ្ដាលនេះចំហ្នឹងណាលោតទី5បាទលើលេខ លើដូចលេខរៀងចឹងព្រៃប៉ុនទេកញ្ញាជាទីគោរពរបស់ខ្ញុំបាទសូមបញ្ជាក់ក្រុមលោតទី6លេខ6លេខ6លេខ 36លេខ 37 36 37បាទចាលោកនេះជាទីក្រុមនៅក្នុងប្រក្រៅយើងខ្ញុំនៅបង្ហាញជូនរដ្ឋផលរបស់ឆ្នាំ5សំណាងដែលនៅក្នុងវិស័យនេះឥឡូវនេះយើងខ្ញុំទៅពីអ្នកក៏សូមរញ្ញាសម្រាប់វិភ្លេសិន
buồn đấy. ចលនាចិត្តនេះក៏បែរលានយើងខ្ញុំសូមបង្ហាញជូននៅលទ្ធផលរបស់ឆ្នាំ5សំណាងនៅក្នុងវិស័យនេះផងដែរសូមធ្វើការផ្ទៀងទាំងអស់គ្នាចា៎បងប្អូនលើកស្រីនេះកញ្ញាដែលបានមានសិលឹកស្នោ5សំណាងសូមផ្ទៀងបាទហើយជូនពរឲ្យត្រូវបាទត្រូវទាំងលេខតូចនិងលេខធំបាទចា៎ចា៎រង្វាន់រួមចិត្តទាំងរង្វាន់ធំតែម្ដងចា៎នេះសូមធ្វើការផ្ទៀងទាំងអស់គ្នាបងប្អូនច្រើនសូមបញ្ចប់លទ្ធផលរបស់ឆ្នាំ5សំណាងនៅក្នុងវិស
ីនេះគឺគឺអត់តតរោគម្ចាស់ឃើញទេដូច្នេះកាលណារហូតដល់288,500 ដុល្លារសហរដ្ឋអាមេរិកបាទប្រវត្តិចែកផុសសម្រាប់រាត្រីថ្ងៃស្អែកកុំភ្លេចសងសំណាងទាំងអស់គ្នាជាមួយនឹងឆ្នាំនាងសំណាងពីកម្មវិធីយើងខ្ញុំតាពីអ្នកក៏សូមអរគុណចំពោះការគាំទ្ររបស់លោកអ្នកខណៈនេះយើងខ្ញុំរួមទាំងក្រុមការងារសូមគោរពលា